អនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំបានមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាស្រីស្អាតនៅសូនីតានិងដូចលីដាលេចមុខរួមគ្នាក្នុងរឿងរៃមាសបាទមុននឹងបងប្អូនចូលទៅតាមដានព័ត៌មានលម្អិតសម្បងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបន្ទាប់ពីចំណាយពេលវេលាផលិតអស់រយៈពេលយ៉ាងយូរទីបំផុតស្នាដៃថ្មីរបស់អ្នកស្រីបាទពាន់ភួងបុផាដែលមានចំណងជើងថារីមៀបានលេចចេញជារូបរាងហើយដែលនឹងចាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ថោននាពេលឆាប់ៗខាងមុខនេះរឿងរៃមាសប្រជុំទៅដោយតារាល្បីៗជាច្រើនដែលនឹងបានមកអង្រួនបេះដូងទស្សនិកជនគ្រាន់តែបានទស្សនាឈុតខ្លីនៅក្នុងរឿងរៃមាសបានធ្វើឲ្យទស្សនិកជនជាច្រើនចាប់អារម្មណ៍និងទន្ទឹងរង់ចាំមើលភាពយន្តថ្មីនេះគ្រប់គ្នាហើយនេះផងដែរគឺឆ្លុះបញ្ចាំងពីជីវិតស្នេហារបស់យុវវ័យដែលរត់ចោលផ្ទះសម្បែងទៅតាមសង្សារឲ្យត្រូវបានសង្សារបោះបង់ចោលរហូតមានស្នេហាថ្មីនឹងក្លាយជាតារាចម្រៀងរឿងរៃមាសប្រជុំទៅដោយតារាល្បីៗជាច្រើនដូចជាលោកបាទយ៉ាមសំអូនបាទអ៊ុនសុធាបាទវុតបាទថងនៅបាទសូនីតាដូចលីដាបាទឆបាទឆបាទយីរួមជាមួយតារាល្បីៗកាន់តែធ្វើឲ្យរឿងទាំងមូលកាន់តែទាក់ទាញនិងបាទផលិតករភាពយន្តល្បីឈ្មោះបាទអ្នកស្រីពាន់បាទភួងបុផារំលឹកទុកថាភាពយន្តមួយនេះនឹងចាក់បាទតាក់ចិត្តបាទអ្នកទស្សនាឲ្យបានច្រើននៅពេលដាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ថោនៅពេលឆាប់ខាងមុខនេះបាទបាទក្រឡេកមកមើលតារាសម្ដែងនៅសូនីតាវិញបានថតរឿងរៃមាសតាំងពីនាងមិនទាន់មានកូនដោយអ្នកដឹកនាំរឿងបានជ្រើសរើសបាទនាងសម្ដែងជាតួអង្គវ័យក្មេងវ័យកណ្ដាលផងព្រមទាំងវ័យចំណាស់ផងនាងនិយាយថាតួអង្គដែលនាងសម្ដែងគឺពិតជាលំបាកប៉ុន្តែនាងខំប្រឹងសម្ដែងនិងបត់បែនទៅតាមសាច់រឿងរហូតថតជោគជ័យនាងពិតជាសប្បាយចិត្តណាស់ដែលមានវត្តមាននៅក្នុងរឿងភាគថ្មីនេះសម្រាប់ស្រីស្អាតដូចលីដាវិញក៏មិនធម្មតាដែរវត្តមាននៅក្នុងរឿងរៃមាសកាន់តែប្លែកពីរឿងដែលនាងធ្លាប់សម្ដែងនៅពេលកន្លងមកបាទនាងបាននិយាយថានាងពិតជាសប្បាយចិត្តខ្លាំងណាស់ដែលបានចូលរួមសម្ដែងនៅក្នុងរឿងរៃមាសដោយនាងសម្ដែងជាតួអង្គក្មេងស្រីត្រូវម្ដាយបោះបង់ចោលរហូតខ្លាយខ្លួនជាអ្នកចម្រៀងតែចុងក្រោយទៅជាយ៉ាងណាបាទមានតែរងចាំទស្សនាទាំងអស់គ្នាតារាល្បីៗនៅក្នុងរឿងរៃមាសសុទ្ធតែរំពឹងថាភាពយន្តមួយនេះនឹងទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជននៅពេលដាក់បញ្ចាំងបាទអញ្ចឹងទៅតាមដានបាទនៅរូបភាពបាទជាបន្តបាទបញ្ចឹងក៏សូមបញ្ចប់ព័ត៌មានតែត្រឹមនេះសូមអរគុណនិងសូមគោរពលា